បាទសួស្តីកូនកូនទាំងអស់គ្នាឥឡូវយើងធ្វើកិច្ចការផ្ទះគណៈវិទ្យាថ្នាក់ទី2មេរៀនទី17លំនាំគំរូត្រង់នេះកូនបំពេញឈ្មោះសាលាដែលកូនរៀនត្រង់នេះកូនបំពេញឈ្មោះរបស់កូនផ្ទាល់កិច្ចការផ្ទះនេះកូនទទួលបាន10ពិន្ទុណាសំណួរទី1តាមរយៈរូបខាងក្រោមចូលបងប្អូនគូសវងលើអក្សរនៃលំនាំគំរូបាទកូនទទួលបាន 1.25 ពិន្ទុបាទកតើរូបភាពនេះនិយាយអំពីលំនាំគំរូដែរឬទេខរូបភាពនេះនិយាយអំពីលំនាំគំរូដែរឬទេកូនករូបភាពនេះនិយាយអំពីលំនាំគំរូដែរឬទេសំណួរទី2ចូលគូររូបក្នុងចន្លោះនៃលំនាំគំរូខាងក្រោមបាទកូនទទួលបានពិន្ទុ 8.75 ពិន្ទុបាទកកូនបំពេញទៅតាមរយៈការគូររូបកូនណាខក៏ដូចគ្នាកក៏ដូចគ្នាបាទខក៏ដូចគ្នាកូនបំពេញតាមរយៈការគូររូបបាទងក៏ដូចគ្នាតើយើងត្រូវគូររូបអ្វីបន្ថែមបាទអរគុណកូនៗទាំងអស់គ្នា